បើក្បាលដំបូងទេច្រឡំអ្នកលក់អត្រាអត់ទេបងប្អូនណាអ្នកលក់ចម្រោះទឹកទេតែមកតឡើងចម្រោះទឹកហ្នឹងជូនខាងបងដែលគាត់មានអាជីវកម្មលក់អត្រាអញ្ចឹងបងប្អូនត្រូវការទិញអីអាចតាក់ទងទៅគាត់បានតែបើត្រូវការចម្រោះទឹកតាក់ទងមកខាងខ្ញុំ Best Team Water Engineering ណានេះសកម្មភាពក្រុមការងារដែលគាត់កំពុងតែយកអាប្រព័ន្ធចម្រោះទឹកហ្នឹងដើម្បីយកទៅតឡើងជូនអតិថិជនដែលទីតាំងរបស់គាត់នៅខាងខេត្តតាកែវហើយប្រភពទឹកដែលគាត់ប្រើហ្នឹងជាប្រភេទទឹករត់អញ្ចឹងគាត់ត្រូវការច្រោះម្ដងទៀតនៅកកដីកំតិចកំទីក្លិនក្លចាដើម្បីឲ្យទឹកចេញមកគឺស្អាតអាចប្រើពេញម្ទះយកទៅដាំបាយស្លស្លុកបានសម្រាប់ឈុតនេះខ្នាតរបស់វានឹងគឺខ្នាត500លីត្រក្នុង1ម៉ោងពិសេសសំខាន់គឺ auto លាង auto លាងគឺងាយស្រួលខ្ញុំនិយាយសឹងតែគ្រប់វីដេអូតែម្ដងបងប្អូនព្រោះអីពេលដែលតឡើងឲ្យបងប្អូនដឹងស្រាប់ហើយដូចតែម៉ូតូឡានយើងត្រូវការថែទាំយើងត្រូវការលាងវាតែបើថា auto បងប្អូនមិនបាច់ខ្វល់ទេដល់ពេលទៅដូរសាលីក៏យើងទៅដូរទៅតែបើថាបងប្អូនប្រើ manual យើងត្រូវការកាច់លាងវាជាប្រចាំដើម្បីរក្សាបាននូវគុណភាពទឹកល្អដើម្បីឲ្យចម្រោះរបស់យើងនឹងប្រើបានយូរតម្រងមិនងាយខូចមិនងាយក្តាំងអីផ្សេងផ្សេងណាបងប្អូនមានវាមួយនឹងវាបង្កភាពងាយស្រួលក៏ដូចជាផាសុកភាពដល់គ្រួសារទាំងមូលផងដែរបញ្ជាក់ម្ដងទៀតតួនាទីរបស់អាធុងចម្រោះស្មាច់3ហ្នឹងគឺយើងប្រើពពួកតម្រងដែលជាប្រភេទ filtration media ទៅតាមបញ្ហាទឹកដើមទាំងក្នុងនឹងវាជាតម្រងច្រោះកកដីកំតិចកំទីយើងប្រើអន្តសាយកាបោនដកក្លិនដកក្លកាត់លមពពួក organic រេស៊ីនបតុនទឹក US ដកកកបាក់តេរីក្នុងទឹកឡើងហើយចាំបាច់ត្រូវលាងវាបងប្អូនព្រោះពួកអន្តសាយកាបោននេះហ្នឹងគឺវាខ្មៅយើងលាងដល់ស្អាតអញ្ចឹងហើយបានយើងកាច់ទៅ service ដូចរេស៊ីននេះវាពណ៌លឿងក្រហមអញ្ចឹងបងប្អូនចាអញ្ចឹងពេលដែលលាងហើយហើយ run តេ run OK ហើយក៏យើងដាក់ឲ្យវាដំណើរការច្រោះធម្មតានោះបងប្អូននឹងទទួលទឹកដែលស្អាតសុវត្ថិភាពប្រើពេញមួយផ្ទះតែម្ដងអេមងាយស្រួលមែនតើបងប្អូន។